បាទសួស្តីបងប្អូនមកយើងចូលមកដល់លំហាត់ទី40ហើយគឺ limit extra 3នៃ x^5 x^5 ដកជាមួយនឹង x ចាយជាមួយនឹង x ការ៉េបូកជាមួយ x ដក7ណាអញ្ចឹងថាតើ limit ប្រភេទនេះយើងបានចម្លើយយ៉ាងដូចម្ដេចដែរបងប្អូនមកអញ្ចឹងបងប្អូនត្រូវចំនួនតម្លៃចូលមកជាការស្រេចបងប្អូននេះយើងក៏នៅចំនួនតម្លៃចូលទេបាទព្រោះវាអត់មានអីស្មុគស្មាញទេអញ្ចឹងវាបានឡើងនេះចម្លើយនេះជា 3/5 ដក3យើងគាត់នៅចំនួនលេខ3ចូលមកជាការស្រេចអានេះ3ការ៉េបូកជាមួយនឹង3ដក7ណាយើងគាត់ចំនួនទៅជាការស្រេចហើយនេះយើងបាននេះជា 3/5 យើងយក 3/4 វា81បាទអញ្ចឹង 3/5 វាក្លាយជា 81/3ចាំវាខ្លាយជា 24.3 បាទខ្លាយជា 243 បាទអញ្ចឹងខ្លាយជា 243 ដក3ហើយនេះខ្លាយជា 9 បូក 3 ដក 7អញ្ចឹងវាខ្លាយ240បាទចែកនឹង6អានេះដក12ដកជាមួយនឹង5ខ្លាយជា5អញ្ចឹងចែកនឹងមកវាខ្លាយជា444អានេះ8បាទ20អានេះវាខ្លាយជា20ត្រៃ4អានោះសល់4វា40 48អូខេណាចម្លើយយើងគឺប៉ុណ្្នឹងហើយអញ្ចឹងអរគុណច្រើនបាទ